ผู้ยืนจีกรงครูซาดธมจอลนาดธมจักรภพดธมมันแม่นกรงแต่จีกรงหุ่นมือตีไฮเวียนังมีนปุ่ดับชียีมจังมันชมผู้ยืนบนตาเอ้ผู้เกย์นังปราจัยผู้เกย์ไอ้นังดักชมวยยืนแบบนี้แบบนู้ท่ายืนแบบนี้แบบนู้ไฮผู้เกย์ไอ้นังวิ่งคนกับดับทำไมยังบอกผู้ยืนบนตาเอ้ที่ปุ๊ดคือผู้เกย์คลายពួកគេខ្លាចពីព្រោះយើងកំពុងតែរីកចម្រើនក្នុងពេលបច្ចុប្បន្នបេសកកម្មពួកយើងគឺធំជាងពួកយើងពួកយើងនឹងមិនឈប់នោះទេយុត្រាមនុស្សរាប់លានអ្នកទទួលបានចំណូលពីបណ្ដាសង្គមរបស់ពួកគេហើយពួកយើងនឹងមិនឈប់នោះទេយុត្រាមនុស្សរាប់លានអ្នកទទួលបានទ្រព្យសម្បត្តិជាច្រើននិងសេរីភាពពិតប្រាកដពួកយើងនឹងមិនឈប់ជាដាច់ខាតយុត្រាពួកយើងបានផ្លាស់ប្ដូរអំពីភាពរីកចម្រើនបេសកកម្មរបស់យើងគឺធំជាងបុគ្គលម្នាក់ម្នាក់គឺដើម្បីទាំងអស់គ្នាយើងអ្នកម្នាក់ជាចាត់ដំណំនៃចលនាដ៏ធំនៃបដិវត្តន៍នេះនៃចក្រភពនេះបងប្អូននៅទីនេះក៏ពួកបងប្អូនមើលឃើញនៅអ្វីដែលពួកយើងមើលឃើញហើយជឿជាក់លើអ្វីដែលពួកយើងកំពុងតែជឿជាក់ហើយបងប្អូននៅទីនេះក៏ព្រោះតែបងប្អូនមាននៅទស្សនវិស័យដូចពួកយើងហើយទាំងអស់គ្នានឹងជាមួយគ្នាយើងពិតជាអាចសម្បត្តិនៅគោលដៅយើងទាំងអស់គ្នាគ្មានអ្វីដែលអាចបញ្ឈប់យើងបានទេស្វាគមន៍ចូលមកកាន់ទីចាប់ដើមហើយស្វាគមន៍ចូលមកកាន់ចាក់ពុទ្ធនិងស្វាគមន៍ចូលមកកាន់បដិវត្តន៍ពួកយើងគឺ The Empire គិតធំកសាងចាក់ពុទ្ធ King Big The Empire ក្តីសុបិននៃគ្រួសារចាក់ពុទ្ធមុខចំនួនយើងគឺផ្លាស់ប្ដូរនៃផ្នត់កំណត់ចាស់ទម្លាប់ចាស់ការសិក្សាត្រឹមតែបំបាយការងារឲ្យគេមករៀនដើម្បីបង្កើតការងារបង្កើតមុខជំនួញនិងប្រែខ្លួនយើងឲ្យជាសហគមន៍ល្អពីព្រោះយើងជឿថាហើយយើងជឿថាសង្គមជាតិមួយចម្រើនគឺសម្បូរទៅដោយសហគមន៍ល្អល្អហើយដើម្បីសម្រេចក្តីសុបិននេះយើងយល់យ៉ាងច្បាស់ថាឧស្សាហកម្មបណ្ដាញទីផ្សារគឺជាផ្លូវមួយដ៏ប្រសើរដែលអាចជួយរឿងនេះកើតឡើងបានដូច្នេះគឺទស្សនវិស័យនៃគ្រួសារ B Empire យើងគឺបង្កើតប្រវត្តិសាស្ត្រជោគជ័យនៃឧស្សាហកម្មបណ្ដាញទីផ្សារក្នុងប្រទេសកម្ពុជានិងពិភពលោកតាមរយៈបេសកកម្មដ៏មុតស្រួចគឺអភិវឌ្ឍធនធានមនុស្សទីលើកតា4យ៉ាងសំខាន់ៗសុខភាពមិត្តភាពសមត្ថភាពនិងលទ្ធភាពចូលរួមជាមួយពួកយើងដើម្បីសម្រេចក្តីសុបិនរបស់អ្នកនិងកសាងប្រវត្តិសាស្ត្រដ៏ល្អសម្រាប់អ្នកជំនាន់ក្រោយជាមួយប្រព័ន្ធមុខជំនួយដែលបង្កើតដោយអ្នកជំនួយដើម្បីអ្នកជំនួយស្វាគមន៍ចូលមកកាន់ទំព័រថ្មីនៃជីវិតរបស់អ្នកហើយស្វាគមន៍ចូលមកកាន់ពន្លឺថ្មីនៃជីវិតអ្នកនិងស្វាគមន៍ចូលមកកាន់គ្រួសារ B Empire សូមចុចខាងក្រោមដើម្បីទទួលយកសម្បត្តិចូលរួមកម្មវិធីសិក្សាបន្ថែមឬត្រឡប់ទៅកាន់អ្នកដែលបានណែនាំអ្នកសម្រាប់ព័ត៌មានបន្ថែមនាំមកជូនលោកអ្នកដោយគ្រួសារ B Empire